ចេញទៅខ្ញុំមិនទៅទេចេញទៅពេលនេះខ្ញុំមិនអាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានទេចេញទៅចាំខ្ញុំជួយលោកនេះគេគឺជាមនុស្សម្នាក់ដែលខ្ញុំស្រឡាញ់ហើយក៏ជាពេលវេលាដែលពួកយើងនៅជាមួយគ្នាបន្ទាប់មកវាក៏បញ្ចប់គេអាចបំភ្លេចអតីតកាលជីវិតដែលរីករាយជីវិតដែលមានសេរីភាពយើងត្រឡប់មកវិញហើយឋានៈរបស់ខ្ញុំគឺជាព្រះម្ចាស់ឈីងលីអ៊ីយៀនទឹកមុខរីករាយទុកវេទនាត្រូវបំភ្លេចវាហើយវាក៏ត្រូវបាត់ទៅបន្តិចម្ដងប្អូនស្រីយៀនតាមនេះជាកងដៃកំណត់ចំហៀនខ្ញុំបានចាក់សោរួចហើយឲ្យតានាងស្ថិតនៅ10ចំហៀនពីខ្ញុំច្បាប់ត្រូវហោះទៅឆ្ងាយបែបនេះតែថ្ងៃណាមួយខ្ញុំមានស្នេហាប៉ុន្តែខ្ញុំមិនបានធ្វើបាត់អ្នកណាទេហើយក៏មិនបានធ្វើខុសអ្វីដែរតែលោកសម្លាប់ខ្ញុំទេហើយខ្ញុំសម្លាប់នាងជាមនុស្សឆ្លាតលេងអុកបើសិនជាស្លាប់អញ្ចឹងគួរតែដកថយមិនអញ្ចឹងប្រកាសជាវេទនានឹងធ្វើឲ្យអ្នកដទៃដឹងថាខ្លួនឯងឈឺចាប់មិនថានៅវិមានយិនស៊ូឬក៏នៅខ្ទមនៅជើងមេមិនថានៅពេលនេះឬក៏នៅកន្លែងណាអ្វីដែលបានកាត់ឡើងតាត្រង់ធ្លាប់មានចិត្តមកលើខ្ញុំដែរទេខ្ញុំមិនមែនជាមនុស្សធម្មតាមិនអាចមានស្នេហាជាមួយអ្នកណាបានទេការឈឺចាប់នៅក្នុងលោកខ្ញុំបានឆ្លងកាត់រួចអស់ហើយខ្ញុំបានកាត់បេះដូងត្រូវដាក់ទោសដែលកលន់រងនឹងការឈឺចាប់នៅក្រោមស្ពានការឈឺចាប់ត្រូវឆែកបេះដូងវាដូចជាស្លាប់ម្ដងទៀតខ្ញុំត្រូវបំផ្លាញមិនត្រូវមើលក្រោយទៀតទេចាប់ពីពេលនេះតទៅឋានព្រះហើយនឹងឋានទេវតាត្រូវគេហៅថាជាឋានសួគ៌ឋានក្រមដែលត្រូវបំផ្លាញដោយសង្គ្រាមហើយមិនមានតទៅទៀតគឺជាឋាននរកទឹកដីដែលពាក់ព័ន្ធជាមួយនឹងសង្គ្រាមក្នុងពិភពបិសាចត្រូវបែងចែកទៅជាឋានកណ្ដាលត្រូវគេហៅថាជាឋានមនុស្សខ្ញុំគិតថាបាននាងចៅចាក់ចេញលោកច្បាស់ជាមានអារម្មណ៍ល្អហើយតែខ្ញុំមិនស្មានថាលោកអាចសម្របខ្លួនបានទេនៅសល់ពេលតែបន្តិចទៀតទេគេនឹងអាចជាសះស្បើយពីមុខរបស់ហើយខ្ញុំនឹងខំព្យាយាមខត់គេឲ្យអស់ពីលទ្ធភាពត្រូវហើយតើលោកអាចរៀបយុទ្ធសាស្ត្រដែលខ្ញុំបានបង្រៀនលោកទេខ្ញុំសូមនវាហើយវត្ថុទិព្វទាំង3អាចចូលក្នុងរាងកាយរបស់ខ្ញុំពេលនេះវាបានក្របានហើយវត្ថុទិព្វនៅក្នុងរាងកាយទោះបីខ្ញុំមិនអាចលួចវាពីលោកបានលុះត្រាតែលោកមានស្នេហាលោកច្បាស់ជាយកចេញឲ្យគេជាមិនខានហើយពីនោះចិត្តមកដល់ហើយប៉ុន្តែនោះគឺជារឿងល្អទេឋ
างเจបើខ្ញុំមិនអាចទទួលបានឈូមកទេខ្ញុំក៏មិនអាចជួបជុំជាមួយចុចឈីបានដែរពួកយើងជាមិត្តលោកមានអ្វីចង់និយាយក៏និយាយភ្លាមទៅមនុស្សម្នាក់ត្រូវបំពេញតួនាទីរបស់គេហើយឋានៈរបស់គេខ្ពង់ខ្ពស់ជាអ្នកដឹកនាំត្រកូលបិសាចប៉ុន្តែលះបង់ប្រជារាស្ត្រទាំងអស់ដើម្បីតែមនុស្សម្នាក់តើលោកដែរបន្ទោសខ្លួនឯងដែរទេប្រកាសជាបន្ទោសហើយធ្វើជាស្ដេចបិសាចខ្ញុំមានអារម្មណ៍ថាសោកស្ដាយហើយនៅមានកំហុសនៅពេលដែលឋានបិសាចត្រូវបំផ្លាញឲ្យរីបដល់ដីហើយប្រជារាស្ត្រនៅត្រកូលបិសាចត្រូវសម្លាប់ប៉ុន្តែខ្ញុំពិតជាមិនអាចផ្ដល់នូវអ្វីដែលប្រជារាស្ត្រខ្ញុំចង់បានទេខ្ញុំចង់បានតែជឿឈីប៉ុន្តែលោកនឹងនានាថាគឺស្ថិតនៅក្នុងឋានៈផ្សេងគ្នាពេលនេះត្រកូលបិសាចមានជីវិតរាប់ពាន់នាក់គឺស្ថិតនៅក្នុងដៃរបស់លោកបានលះបង់ច្រើនណាស់តើលោកមិនខ្លាចរឿងទាំងអស់នេះប្រឆាំងនឹងបំណងរបស់លោកទេរាប់ពាន់ឆ្នាំមុនរួមទាំងខ្ញុំហើយនឹងគេក៏មិនខ្លាចដែរព្រោះពួកយើងមានអារម្មណ៍ថាពួកយើងមានមនសិការច្បាស់ណាស់បន្ទាប់ពីការស្ដីបន្ទោសដល់ខ្សែភ្នែករបស់អ្នកដទៃប៉ុន្តែពេលនេះគេបានបន្ទោសខ្លួនឯងមិនហ៊ានប្រឈមមុខនឹងទំនាក់ទំនងពួកយើងទេគេចង់គិតខ្លួនខ្ញុំក៏បាននាំគេត្រឡប់មកវិញហើយដោយសារតែខ្ញុំបានលះបង់ទំនួលខុសត្រូវរបស់ខ្ញុំឬមនុស្សដែលខ្ញុំស្រឡាញ់ខ្ញុំនឹងស៊ូទ្រាំដល់ទីបញ្ចប់ថាងជ័យប្រសិនបើយានតានជួបនឹងគ្រោះថ្នាក់វិញនោះលោកហ៊ានលះបង់ជីវិតជួយនាងទេខ្ញុំសុខចិត្តឃើញទេលោកអាចលះបង់ជីវិតលោកព្រោះតែពាក្យ3ម៉ាត់នេះវាពិបាកនិយាយចេញមកណាស់មែនទេខ្ញុំគឺជាអ្នកចាប់បិសាចគឺជាអនាគតមេបករបស់លីងសៀវមិនអាចមានស្នេហាបានទេម្យ៉ាងទៀតមនុស្សនឹងបិសាចខុសគ្នាបើសិនចុងក្រោយស្ថិតនៅក្នុងផ្លេកតែមួយនោះតើលោកនឹងធ្វើយ៉ាងម៉េចមិនថាលោកស្ថិតនៅឋានណាក្នុងត្រកូលណាទេបើសិនជាមានបេះដូងមានស្នេហាវាមិនខុសពីមនុស្សធម្មតាឡើយលោកដឹងហើយថាពេលវេលាទំពាជីវិតហើយជីវិតពិតជាខ្លីណាស់នៅពេលដែលយើងស្រឡាញ់មនុស្សម្នាក់នោះកុំរងចាំរហូតដល់យឺតពេលអីថាងជ័យគេធ្លាប់ប្រាប់លោកឲ្យភ្លេចអតីតកាលរស់ក្នុងជីវិតបច្ចុប្បន្នប៉ុន្តែអតីតកាលគឺជាអ្វីទេគ្រាន់តែមួយថ្ងៃបានជួបនឹងមនុស្សម្នាក់ហើយអ្វីគ្រប់យ៉ាងនៅចំពោះមុខប្រែជាស្រអាប់បែបនេះកុំសាក់ស្ទើរបន្តទៀតអីបើមិនអញ្ចឹងទេលោកច្បាស់ជាត្រូវស្ដាយក្រោយអស់មួយជីវិតកំពុងរងចាំខ្ញុំហ៎អ្វីដែលចង់និយាយជាមួយខ្ញុំតាក់ទងនឹងយិនតានមែនទេពិតជាគ្មានអីលាក់បាំងជាមួយគេមែនទំនាក់ទំនងរវាងលីវវ៉ៃយ៉ាងនិងនាងថាពិតជារំភើបចិត្តណាស់ខ្ញុំមិនចង់កិច្ចវេះពីគេទៀតទេទោះបីជាយិនតានគិតចំពោះខ្ញុំយ៉ាងម៉េចខ្ញុំនឹងប្រាប់គេពីអារម្មណ៍របស់ខ្ញុំប៉ុន្តែលោកគឺជាអ្នកស្នងតំណែងមេបកលីងសៀវទោះបីលោកហ៊ានប្រឈមមុខចំពោះអារម្មណ៍លោកប៉ុន្តែសិស្សច្បងនឹងសិស្សប្អូនលោកតើពួកគេយល់ព្រមទេខ្ញុំដឹងលោកក៏ស្រឡាញ់យិនតានដែរអ្នកទាំងពីរចំណាយពេលច្រើននៅជាមួយគ្នាប៉ុន្តែយិនតានគឺជាបិសាចណាបើអ្នកដទៃបានដឹងពីសមាជិកភាពនាងនោះតើលោកដឹងទេថាវានឹងមានការពិបាកប៉ុណ្ណាទៅហើយបើមានរឿងអ្វីកើតឡើងនោះតើលោកអាចទ្រាំបានទេខ្ញុំសង្ឃឹមថាលោកនឹងធ្វើការសម្រេចចិត្តយ៉ាងច្បាស់លាស់ថាលោកមិនធ្វើឲ្យយិនតានឈឺចាប់ទេកុំបារម្ភអីចំពោះរឿងនេះខ្ញុំនឹងដោះស្រាយឲ្យបានល្អបំផុតខ្ញុំច្បាស់ជាមិនឲ្យយិនតានមានការឈឺចាប់នោះទេ
បន្ទាប់ពីបញ្ហានេះត្រូវបានបញ្ចប់នោះលោកនឹងទៅកាន់ឋានសួគ៌ធ្វើជាទេវតាវិញហើយចុះយិនតានគិតយ៉ាងម៉េច មិនថាខ្ញុំជានរណាទេខ្ញុំនឹងការពារគេរហូតកុំឃើញថាយិនតានតែងតែនិយាយលេងហើយមិនចេះខ្វល់ខ្វាយពីអ្វីនោះការពិតនាងច្បាស់លាស់ចំពោះស្នេហាហើយនឹងការស្អប់បើសិនគេគ្រាន់តែចាត់ទុកលោកជាមិត្តអញ្ចឹងការស្រឡាញ់របស់លោកចំពោះនាងបានត្រឹមតែឲ្យនាងសោកសៅតែប៉ុណ្ណោះទេហើយបើគេបដិសេធនោះដល់ពេលនោះអ្នកទាំងពីរមិនអាចរាប់អានគ្នាបានទៀតឡើយលោកមានធ្លាប់គិតពីចំណុចនេះដែរទេ មិនថាលទ្ធផលបែបណាទេខ្ញុំមិនចង់ចាក់ចេញទៅទាំងសោកស្ដាយទេ គ្រប់គ្នាតែងតែមានសិទ្ធិជ្រើសរើសហើយខ្ញុំក៏មិនចង់លូកដៃនៅក្នុងរឿងលោកទេគ្រាន់តែខ្ញុំចង់ប្រាប់លោកថាទោះបីជាលោកជាមិត្តរបស់ខ្ញុំក៏ដោយបើលោកធ្វើឲ្យយិនតានឈឺចាប់នោះខ្ញុំមិនអត់ទោសឲ្យលោកជាដាច់ខាត អរគុណដែលលោកខ្វល់ខ្វាយពីយិនតានអ៊ីម៉ាទុកចិត្តចុះខ្ញុំច្បាស់ជាមិនឲ្យគេឈឺចាប់ដោយសារតែខាងជើនោះទេយិនតានដោយសារតែខ្ញុំខ្លាចបាត់បង់នាងខ្ញុំមិនដែលហ៊ាននិយាយការពិតពីក្នុងចិត្តខ្ញុំទេហើយពេលនេះអាចមានមនុស្សម្នាក់និយាយសារភាពមុនខ្ញុំគឺជាមនុស្សអាត្មានិយមខ្ញុំពិតជាមិនអាចចាំឱកាសទៀតទេតែរូបខ្ញុំនេះមានស្ថិតនៅក្នុងចិត្តនាងដែរទេ យិនតាខ្ញុំសម្រេចចិត្តថាខ្ញុំមិនធ្វើជាមេបករបស់ប៉ាអ៊ីនហ្វីវទៀតទេជាច្រើនឆ្នាំកន្លងផុតទៅខ្ញុំរស់នៅក្រោមការអប់រំរបស់លោកគ្រូប៉ុន្តែពេលនេះខ្ញុំគ្រាន់តែចង់រស់នៅតែខ្លួនឯងតែប៉ុណ្ណោះកន្លងមកនេះនាងបានជួយខ្ញុំច្រើនដងដូច្នេះហើយខ្ញុំជាអ្នកការពារនាងវិញម្ដងការពិតការពីខ្ញុំបានជួបនាងដំបូងនាងជាមនុស្សរំខានខ្លាំងណាស់ប៉ុន្តែឆាប់និយាយតែខ្ញុំដឹងថារវាងពួកយើងមានរឿងយល់ច្រឡំច្រើនណាស់តែពេលនេះខ្ញុំដេកមិនលក់ព្រោះតែក្នុងចិត្តរបស់ខ្ញុំបានគិតរឿងគ្រប់យ៉ាងគឺព្រោះតែខ្ញុំគិតពីនាងរាងកាយនិងបេះដូងគឺត្រូវរស់នៅខ្ញុំមិនអាចស្រឡាញ់អ្នកណាផ្សេងទេមិនថាថ្ងៃនេះឬក៏ថ្ងៃក្រោយមិនអាចមានជារៀងរហូតអេងយៀនលោកមិនត្រូវបំភ្លេចទំនួលខុសត្រូវរបស់លោកទេចាំមនុស្សនៅក្នុងសបិនរបស់លោក
ក្រែងលោកកំពុងតែស្វែងរកគេលោកនិយាយពាក្យមុននេះមកកាន់ខ្ញុំមិនធ្វើឲ្យគេខកចិត្តទេសុបិនគឺជាការពិតមើលទៅគួរឲ្យជឿប៉ុន្តែខ្ញុំពេញចិត្តមនុស្សនៅចំពោះមុខខ្ញុំអតីតកាលគឺជាអតីតកាលពេលខ្លះស្នេហាគឺជាការបំភាន់រវាងពួកយើងមិនអាចទៅរួចទេប៉ុន្តែខ្ញុំមិនចង់ឲ្យមានការសោកស្ដាយទេធ្វើអីហ្នឹងក្រែងនេះជាងកម្មចាំដែលស្ដេចនេះបកលឲ្យលោកឯងផែនដីក៏ដោយឲ្យតែបានត្រឹមត្រូវរូបក្បាយអង្គកម្មគួរតែធ្វើជាសាក្សីអតីតកាលគ្រប់យ៉ាងត្រូវតែបំភ្លេចចោលឲ្យអស់មិនវាថយឡើយរំពងឆ្នាំស្នេហ៍ស្មងមិនបោះបង់អូនទេស្នេហ៍អូនរហូតដល់ខ្ញុំបោះបង់អ្វីគ្រប់យ៉ាងនៅក្នុងអតីតកាលហើយប្រែក្លាយមេឃពូពេញទៅដោយផ្កាសម្រាប់នេះក្តីស្នេហ៍ដែលមានចុងទូរូបអូនច្រើនណាស់ចាប់ផ្កាយម្ដងទៀតអាចផ្កាយទាំងអស់នេះគ្រាន់តែជាការបំផន់ភ្នែកតែប៉ុណ្ណោះទេហើយថ្ងៃនេះវាគ្រាន់តែចែកចេញជាបំណែកម្សៅគុយខ្ចាំងនៅពេលយប់คล้ายគ្រប់យ៉ាងគឺคล้ายទេមិនអាចคล้ายជាការពិតទេតែបេះដូងរបស់ខ្ញុំជាការពិតប៉ុន្តែការស្រឡាញ់របស់លោកខ្ញុំមិនត្រូវការទេកុំខ្ជះខ្ជាយកម្លាំងរបស់លោកទៀតអីណែខ្ញុំប្រាប់លោកម្ដងទៀតរវាងពួកយើងមិនអាចទេហើយខ្ញុំក៏មិនស្រឡាញ់លោកដែរច្បាប់បង្ក្រាបបិសាចនិងខ្សែដៃរបស់មេប៉ាគឺមានន័យថាបានជួបជាមួយគ្នាថ្មីនេះសាច់ច្បងថានឹងអាចមានគ្រោះថ្នាក់ដែរទេមេប៉ាលោកបាននិយាយថាចង់ខ្ចីភ្លើងនៅកន្លែងពួកយើងការពិតគឺចង់យកមកដុតមន់ទេមន់អាំងមន់ដុតបេតបុនមានតែមួយប៉ុណ្ណោះក្នុងឋានទាំង3យិនតានចូលចិត្តហូបណាស់ការសារភាពរបស់ທາງជ័យត្រូវបរាជ័យលោកសប្បាយចិត្តហើយមែនទេខ្ញុំមិនអ្វីទៅសប្បាយចិត្តទេខ្ញុំបានរំពឹងថាវានឹងកាត់ឡើងខ្ញុំក៏បានរំលឹកគេដែរបើសារភាពស្នេហាចំពោះយិនតានទៅបរាជ័យខ្ញុំខ្លាចថាសូម្បីតែជាមិត្តក៏មិនអាចធ្វើបានហើយយិនតានពិតជាសោកសៅខ្លាំងណាស់ធ្វើមិនខ្ញុំអាចសប្បាយចិត្តកើតទេខ្ញុំគឺជាម្ចាស់របស់គេហើយគេជាលៀនឈីងរបស់ខ្ញុំគ្រាន់តែអាចដុតមន់មួយលួងចិត្តគេតែប៉ុណ្ណោះ
បើអញ្ចឹងនោះខ្ញុំក៏ត្រូវដុតមន់មួយដែរគឺសម្រាប់ជើឈីរបស់ខ្ញុំលីវយ៉ាងខ្ញុំចង់សួរលោកមួយសំណួរភូសងបានផ្លាស់ប្ដូរคล้ายទៅជាមនុស្សចាស់ដោយសារតែហាត់យុទ្ធសិលតើនោះគឺជាយុទ្ធសិលដែលគេតែងតែនិយាយនោះមែនទេត្រូវហើយតើមានតែបិសាចទេដែលអាចរៀនវិជ្ជាសិលទាំងអស់នោះបានហើយបន្តទៅរៀនចេះហើយតើអាចคล้ายជាមនុស្សម្នាក់ផ្សេងទៀតខុសពីមុនដែរទេវិជ្ជាសិលនេះខុសពីវិជ្ជាសិលផ្សេងទៀតអ្នកដែលហាត់វាគឺត្រូវអត់ធ្មត់តែនេះគឺជាវិជ្ជាសិលសម្ងាត់របស់ត្រកូលបិសាចពួកយើងក្រៅតែពីខ្ញុំមានតែចេះតិចណាស់តើយុទ្ធសិលនេះហើយនឹងការខ្លែងខ្លួននោះមានអ្វីខុសគ្នាដែរទេការប្រើយុទ្ធសិលនេះគឺអាចរាប់ទុកថាដូចគ្នាក្លិនសម្លេងគឺដូចគ្នាទាំងអស់លើកលែងតែអ្នកហាត់យុទ្ធសិលនោះអ្នកផ្សេងទៀតមិនអាចបំបែកវាបានទេចំពោះសង្គ្រាមរវាងទេវតាហើយនិងបិសាចតែលោកគិតថាមានអ្វីចម្លែកដែរទេទោះបីជាសូហរមានអំណាចជាស្ដេចបិសាចប៉ុន្តែអធិរាជទាំង4បានប្រយុទ្ធក្នុងពេលតែមួយមិនក៏ពួកគេសុទ្ធតែរបួសធ្ងន់បែបនេះទោះបីជាខ្ញុំក៏ដោយគឺគ្មានឱកាសយកឈ្នះទេទីបំផុតទេវតានៅតែឈ្នះប៉ុន្តែត្រូវបាត់បង់មនុស្សជាច្រើនមើលទៅក៏ដូចជាមិនឈ្នះទាំងស្រុងដែរប៉ុន្តែបើសិនជាមានអ្នកជាតិជ្រែកនោះតើនរណាទៅដែលនឹងបានទទួលផលប្រយោជន៍ពិតនោះឋានក្រមត្រូវបានបំផ្លាញត្រកូលបិសាចត្រូវបានបង្ខំឲ្យរស់នៅក្នុងឋានតែមួយជាមួយនឹងមនុស្សឋានបិសាចស្ទើរតែផុតពូជបន្ទាប់ពីការរួមគ្នាពីទេវតានិងឋានសួគ៌ការរងទុក្ខដ៏ធ្ងន់ធ្ងរមើលទៅគ្មានភាគីណាចំណេញនោះទេតើឯងមកពីលោកគិតច្រើនពេកទេដឹងខ្ញុំក៏សង្ឃឹមចឹងដែរយិនតានតើសំនៀងពាក់នេះយ៉ាងម៉េចដែរគឺថាខ្ញុំមិនចេះលេងអុកទេខ្ញុំនៅឋាននេះពូកែលេងអុកណាអាចមករៀនខ្ញុំបានទេខ្ញុំមិនលេងអុកទៀតទេតើមកពីនេះមិនទាន់ទម្លាប់នឹងកងដៃចំហៀននេះថ្ងៃនេះខ្ញុំនឹងមករៀនយុទ្ធសិលដល់នាងបាទនាងមិនសប្បាយចិត្តអាចប្រើវាមកដាក់ទុកខ្ញុំវិញថងចេះខ្ញុំមិនត្រូវការវាទៀតទេម្យ៉ាងទៀតខ្ញុំក៏មិនចូលចិត្តសម្លៀកបំពាក់របស់លោកដែរថ្ងៃក្រោយបើលោកនៅតែពាក់វាហើយបង្ហាញខ្លួននៅចំពោះមុខខ្ញុំទៀតខ្ញុំច្បាស់ជាដុតវាចោលជាមិនខានទេលីវយ៉ាងកំពុងតែជួយខ្ញុំឬក៏ធ្វើបាបខ្ញុំយិនតានកុំយល់ច្រឡំអីណាសំលៀកបំពាក់នេះលីវយ៉ាងជាអ្នករើសឲ្យខ្ញុំទេអេយិនតានយិនតានពាក្យសម្ដីដែលខ្ញុំនិយាយនេះគឺខ្ញុំបានគិតច្បាស់លាស់ហើយកុំកិច្ចទៀតអីស្នៀតសក់ឈិនហននេះវាបានមកនៅក្នុងដៃរបស់នាងហើយនេះជាវាសនារបស់ពួកយើងហើយឆើតឲ្យបានដុតជាយូរទោះបីជាមានវាសនាក៏មិនអាចនៅជាមួយគ្នាបានដែរបើដឹងមុនថាមានថ្ងៃនេះម្លេះចិត្តមិនហ៊ានប្រាថ្នាទោះយ៉ាងណាអ្វីគ្រប់យ៉ាងក៏ជាបំណងរបស់ខ្ញុំគិតទោះបីជានាងបំផ្លាញវាតើនាងអាចតើនាងអាចមានចិត្តមកលើខ្ញុំទេ
ยันតាផ្ញើไปដេកតែគេមិនអាចជាថាំងចេះរហូតទេមិនយូរមិនឆាប់គេនឹងខ្លាចជាមនុស្សកាលពីមុនខ្លាចជាព្រះអង្គម្ចាស់អេនយានដែលគ្មានចិត្តមេត្តាឬស្រលាញ់ទឹកអូនចាចិនអត់ទេស្អែកអងជាងសិលមិញថ្ងៃស្អែកខ្ញុំនឹងចាក់ចេញពីវិមានសិនសៀវលោកជួយដាក់ខ្សែអំបោះជំហាននេះចេញទៅចាប់ពីពេលនេះតទៅពួកយើងមិនបាច់ជួបគ្នាទៀតទេក៏គ្មានអ្វីចំឡើយព្រោះរឿងស្នេហាពេលជួបគ្នាគ្រាប៉ុណ្ណាទុកខោថ្មីនំប៉ុន្តែខ្ញុំមិនចង់ឲ្យនាងចាក់ចេញទេជឿចាប់រយៈពេលខ្លីល្អជាងដាក់ចេញទៅតែក៏ប៉ុន្តែគឺឈឺស្រាប់ហើយមិនឆ្លើយក៏ដឹងថានាងនឹកបាច់ខ្ញុំទៅរដូវត្រជាក់ទ្រង់ញញឹមនឹកដល់ស្នេហ៍ធ្លាប់នៅក្បែរសាសងសំដីថាស្រីមិនប្រែស្រលាញ់ស្មងតែបងមួយតែថ្ងៃនេះហេតុអ្វីខ្ញុំព្រួយទោះបីគេលួងជានិច្ចមិនបំភ្លេចស្នាមញញឹមអូនពេលខ្លាំងអន់ទ្រាំត្រូវឃ្លាតទាំងចិត្តមិនចង់ក្នុងបេះដូងពេញដោយទុក្ខព្រួយមិនបំទុំវាស្នានឹងមេឃដីឲ្យពួកយើងឃ្លាតតែនាងពិតជាចង់ចាក់ចេញមែនបានដឹងថាបងស្នេហ៍អូមិនត្រូវលះបង់ត្រូវឈឺចាប់បងមិនស្ដាយក្រោយឡើយគ្រាន់ចង់ឲ្យត្រាំត្រើយប្រំថាស្នេហ៍អរគុណយេតានពួកយើងដូចកាលពីមុនបានទេគឺគ្រាន់តែជាមិត្តបានទេបាត់ផៃចំហៀននាងដឹងពីពិធីចាក់សោឯប្រតិខ្ញុំដូចជាលីវ៉ាយ៉ាងចង់ចាំកាលពីមុនឡើងវិញតើការចងចាំរបស់នាងវាពាក់ព័ន្ធអីជាមួយនឹងខ្ញុំដែរទៅអត់ទេខ្ញុំក៏ធ្លាប់នៅឋានសួគ៌ដែរប៉ុន្តែនៅពេលនោះលោកគឺជាព្រះអង្គម្ចាស់ដាក់ខ្ពង់ខ្ពស់នៅឋានសួគ៌ហើយខ្ញុំវិញគ្រាន់តែជាអ្នកបម្រើតូចតាចលោកហើយនឹងខ្ញុំគ្មានអ្វីពាក់ព័ន្ធនឹងគ្នាទេពីពេលនេះទៅលោកហាមឃាត់ដោយសារតែកងដៃវិតមុនថ្ងៃក្រោយលោកត្រូវបញ្ឈប់ដល់ឋានសួគ៌កុំភ្លេចឲ្យសោះថាលោកចូលមកឋានកណ្ដាលតែដើម្បីឆ្លងកាត់នៅការលំបាកមិនយូរមិនឆាប់លោកនឹងត្រឡប់ទៅវិញហើយបើយើងមិនអាចជួបគ្នាបាននោះទេចាប់ពីពេលនេះតទៅជប់ជួបគ្នាទៀតទេខ្ញុំមិនចង់ធ្វើជាទេវតាទេគ្រាន់តែចង់នៅទីនេះកាលពី9ឆ្នាំមុននៅទន្លេបំភ្លេងខ្ញុំបានរងចាំពេលទាំងអស់នេះប៉ុន្តែពេលនេះវាយឺតពេលអស់ហើយលោកនិយាយបាត់នេះព្រោះតែពេលនេះលោកគឺជាមនុស្សដែលឈ្មោះថាថាំងចេះរងចាំរហូតដល់ថ្ងៃលោកត្រឡប់ទៅវិញធ្វើជាព្រះអង្គម្ចាស់នៅឋានលើ
ច្បាស់ជាមិនអាចជ្រើសរើសផ្លូវបែបនេះទេវាមិនអាចទៅរួចទេហើយក៏មិនអាចចាំពាក្យសន្យាដែរ ខ្ញុំមិនដឹងថាការចងចាំព្រះអង្គម្ចាស់របស់ខ្ញុំយ៉ាងម៉េចទេខ្ញុំគ្រាន់តែដឹងថាពេលដែលខ្ញុំខ្លាចទៅជាព្រះអង្គម្ចាស់បើខ្ញុំបានជួបនាងខ្ញុំក៏នៅតែស្រឡាញ់នាងដែរទោះបីជាការចងចាំរបស់នាងត្រឡប់មកវិញក៏ខ្ញុំនៅតែជ្រើសរើសនៅជាមួយនាង ជីវិតស្នេហាដែលមានក្នុងលោកមិនអាចកំណត់ពេលជួបនឹងបែកមិននឹងថ្ងៃស្អែកប្រែប្រួលយ៉ាងណាក្តីស្នេហាពួកយើងទាំងពីរសូមព្រះច័ន្ទធ្វើជាសាក្សីស្នេហាការស្នេហ៍យ៉ាងស្មងស្មាំគ្មានថ្ងៃប្រែងឆាទៅត្រូវទុំជ្រែងក្រុមឋានទាំង3តាមរងពីស័យមិនថាត្រូវឈឺចាប់ប៉ុណ្ណា បានន័យថាខាងជើងមិនមែនជាហត់តទេគេបានខ្លាចជាព្រះអម្ចាស់អ៊ីងជីនខ្ញុំបានគិតថាពួកយើងអាចបន្តបែបនេះរហូតតទៅពួកយើងមិនបែកគ្នាទេហើយពេលវេលានៅតែដើរទៅមុខប៉ុន្តែមិននឹកស្មានថាវាសនាបែជាឲ្យអ្នកទាំងពីរជួបគ្នាចំណែកខ្ញុំវិញដោយសារការមិនហ៊ានសារភាពខ្ញុំនៅតែយឺតជាងគេមួយជំហានខ្ញុំបរាជ័យហើយ បានត្រឹមត្រូវរូបក្បាយមិនថាត្រូវឈឺចាប់ប៉ុណ្ណាក៏បងសុំចិត្តមិនវាថយឡើយរាប់ពាន់ឆ្នាំស្នេហ៍ស្មងមិនបោះបង់មកទេស្នេហ៍អូនរហូតដល់ទៅត្រូវមិនដីដាក់ទុកយ៉ាងណាក៏បងសួរដើម្បីស្នេហានេះមិនបំភ្លេចចាំជានិច្ចក្តីស្នេហ៍ដែលមានចុងខ្លួនរូបអូនមកហូបមកដល់ហើយបាទអញ្ជើញពិសាទៅបាទខ្ញុំដឹងថានាងចង់ចាំឡើងវិញហើយអញ្ចឹងនៅចំពោះមុខខ្ញុំនេះមិនចាំបាច់ទ្រាំទៀតទេបើចង់យំក៏យំចេញមកដើម្បីឲ្យបានធូរចិត្តនិយាយតែខ្ញុំពិតជាសំណាងមិនល្អមែនខ្ញុំបែរជាមនុស្សមានស្នេហាជាមួយនឹងមនុស្សតែមួយម្ដងហើយម្ដងទៀតពេលនេះខ្ញុំបានដឹកហើយហេតុអីបានជាសឹងតាគេចង់សម្លាប់ខ្ញុំបានដឹងថាគេគឺជាអ៊ីងតាំងប៉ុន្តែខ្ញុំសប្បាយចិត្តណាស់ដែលខ្ញុំមិនខ្លាចជាមនុស្សរឹងរូសធ្វើអ្វីតាមចិត្តដូចជាគេកុំបារម្ភអីទោះបីជាពេលនេះខ្ញុំចង់ចាំគ្រប់យ៉ាងឡើងវិញក៏ខ្ញុំមិនមែនជាមនុស្សដោយកាលពីមុនទៀតដែរចំពោះខ្ញុំស្នេហាមិនមែនជាអ្វីគ្រប់យ៉ាងនៅក្នុងជីវិតរបស់ខ្ញុំនោះទេមានរឿងមួយដែលខ្ញុំត្រូវតែនិយាយអតីតកាលមានការយល់ច្រឡំជាច្រើនការពិតទៅគឺនៅពេលដែលនាងទទួលទោសជាលើកទី2នោះអ៊ីងជីនបានសុំឲ្យមេតបហូទ័ររៀបចំសារដើម្បីលើកលែងទោសទោះបីជានាងទៅដល់ធានស៊ីងថៃក៏នាងមិនត្រូវបានដាក់ទោសដោយដុតនឹងភ្លើងដែរគេមិនដែលមានចេតនាធ្វើបាបនាងទេការពិតតែ
អ្វីដែលខ្ញុំមិនអាចលើកលែងឲ្យគេបានមិនមែនព្រោះតែគេបញ្ជូនខ្ញុំទៅធានស៊ីងថៃទេគឺមកពីគេលុបការចងចាំរបស់ខ្ញុំធ្វើឲ្យខ្ញុំភ្លេចរឿងអតីតកាលប៉ុន្តែរឿងទាំងអស់នេះគ្មានអ្វីសំខាន់ទៀតទេតើនេះបន្ទោសខ្ញុំទេដែលខ្ញុំបានលាក់រឿងអតីតកាលជាមួយនាងដោយសារតែការលាក់បាំងរបស់លោកនឹងហើយប្រហែលឆ្នាំមកនេះខ្ញុំបាននៅភ្នំជាឡានហើយពួកយើងក៏រស់នៅជាមួយគ្នាដែលគ្មានភាពកង្វល់អ្វីអីមកទីបំផុតពេលនេះខ្ញុំបានដឹងអស់ហើយការពិតតែលោកគឺជាត្រីខ្មែរដែលខ្ញុំបានធ្វើបាបកាលពីមុនខ្ញុំសួរលោកដោយសារតែខ្ញុំទៅលោកមកឋានកណ្ដាលហើយលោកក៏ត្រូវបាត់បង់ស្នេហ៍នេះដែរតែមិនដែរទេមិនមែនទេគឺដោយសារតែអាស៊ានបានដឹងពីសមាជិកភាពពិតរបស់ខ្ញុំហើយនេះហើយមកជាខ្ញុំត្រូវចាក់ចេញពីឋានសួគ៌ស្នេហ៍នេះគឺព្រោះតែគេហើយថ្ងៃដែលខ្ញុំបានជួបជាមួយជាលីនខ្ញុំកំពុងត្រូវគេដេញតាមបើមិនជឿទេអាចសួរជាលីនបានកាលពីដំបូងនៅពេលដែលខ្ញុំជាត្រីនាងមិនបានធ្វើបាបខ្ញុំទេនៅពេលនោះគឺជាពេលសំខាន់ដែលខ្ញុំបានខ្លាចខ្លួនទៅជាមនុស្សហើយជីវិតខ្ញុំបានស្ថិតនៅក្នុងភាពគ្រោះថ្នាក់ណាស់អញ្ចឹងហើយខ្ញុំមើលទៅខ្លួនឯងដូចជាមនុស្សចិត្តស្លាប់អញ្ចឹងហើយនាងបានបង្ហាញរូបរាងពិតរបស់នាងដើម្បីការពារខ្ញុំនៅពេលនោះទើបខ្ញុំអាចប្រែក្លាយជាមនុស្សដែលជោគជ័យបានដូច្នេះហើយខ្ញុំចង់អរគុណដល់នាងបើមិនអញ្ចឹងទេតើខ្ញុំអាចនឹងមានអ្នកគ្រប់គ្រងយ៉ាងម៉េចបានទេខ្ញុំមិននឹកស្មានថាមានឱកាសបានជួបគ្នាទៀតនោះទេការពិតតែការចងចាំឡើងវិញគឺជារឿងល្អខ្ញុំដឹងថាលោកមីងបានឡើងតំណែងគេបានធ្វើឲ្យអ្នកបម្រើនៅឋានសួគ៌មានមោទនភាពហើយនឹងបងស្រីរបស់ខ្ញុំអ្វីដែលបានកាត់ឡើងចំពោះអ៊ីងតឹងបានបញ្ចប់អស់ហើយវាក៏ជាការល្អសម្រាប់បងស្រីរបស់ខ្ញុំពេលនេះខ្ញុំដឹងថាបងស្រីខ្ញុំនៅមានខ្ញុំនៅក្នុងចិត្តរបស់គាត់ខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់នៅពេលនេះជើស៊ីបានឡើងតំណែងជាអមតៈរួចទៅហើយក៏បានខ្លាយជាអ្នកគ្រប់គ្រងដំណាក់វិទ្យាមន្តបើនាងចង់ជួបគេនោះខ្ញុំអាចរៀបចំជាមួយលូមីងបានមិនបាត់ទេកុំរំខានជីវិតសុខសាន្តរបស់គាត់អីយិនតានព្រោះតែនាងបានចងចាំរឿងអតីតកាលឡើងវិញល្អបែបនេះអញ្ចឹងខ្ញុំពិតជាមិនអាចយកប្រយោជន៍ពីនាងបានទៀតទេមែនទេនេះជាសញ្ញាដែលនាងបានឲ្យខ្ញុំមិនក៏នាងលុបវាបែបនេះអីមកពេលនេះខ្ញុំបានចងចាំឡើងវិញហើយខ្ញុំមិនអាចបន្តសម្ដែងជាតួលៀនឈិញទៀតទេខ្ញុំពិតជាជំពាក់លោកច្រើនណាស់ខ្ញុំពិតជាមិនដឹងថាត្រូវសងគុណលោកយ៉ាងម៉េចឲ្យល្អនោះទេនាងនិយាយអីតើពួកយើងមានជំពាក់អ្វីគ្នាទៅនាងគឺជាអ្នកដែលខ្ញុំពឹងផ្អែកហើយខ្ញុំជាអ្នកតាមមើលថែនាងវាជារឿងធម្មតាតាពួកយើងបានសន្យាគ្នាហើយថាពួកយើងនឹងចែករំលែកជោគជ័យនឹងទុកសោជាមួយគ្នាព្រួយ9រក្សាពាក្យសន្យាណាមិនអាចទុកនាងចោលបានទេប៉ុន្តែព្រោះតែលោកជាមិត្តល្អរបស់ខ្ញុំមិនអាចរំខានលោកទៀតទេអ៊ីម៉ាប្រហែលជាពេលនេះសម្រាប់ខ្ញុំការចាក់ចេញគឺជាជំរឿសដ៏ល្អបំផុតរបស់ខ្ញុំមិនអាចឲ្យជីវិតរបស់លោកមានបញ្ហាទៀតនោះទេយិនតាននេះគឺជាការសន្យារបស់នាងហើយនាងមិនអាចលុបវាចោលបានទៀតទេពាក្យសន្យាមិនអាចបំពាន
ត់ចិត្តរួចទៅហើយចាប់ពីស្អែកទេពួកយើងទាំងពីរត្រូវដើរផ្លូវផ្សេងគ្នាម៉ាយប់នេះពួកយើងត្រូវទៅផឹកអីសវឹង褪色的回忆是月落如霜，满地碎木枯黄，会走出一滴泪吞海银浪，执迷于遗忘。走到从此天各一方，走到你乡，回过头为我生遗忘。最绵的缘分在暗夜里藏，情字落晚香。寂寞的汤烫出思念的伤，遗忘岁月凉。洗尽纤尘仍有你依稀模样，轮转中为思念疯长。一世繁华人间一场落花风，平添一池落花中，看破红尘的眼红。你是遥遥天上一捧秋月容，只敢萧瑟不敢浓。梦中有两人与共。与君别后，一生我下春与秋，山海无路万行舟。欲别还休，几时都不够。情根未休，烟火岸上有白首，一朝天涯熬红豆，去到人间尽修好时候。肝胆再开人厮守。